ថ្ងៃនេះខ្ញុំធ្វើវីដេអូមួយដែលចង់បង្ហាញពីបងប្អូនដែល level តូចតូចឬក៏ level អឺពិបាកនឹងរក level ថ្ងៃនេះខ្ញុំមានវិធីសាស្ត្រមួយដើម្បី skip HS បងប្អូនណា HS នេះគេ Shodan Store នេះMessenger នេះបងប្អូនណាគឺ HS ហ្នឹងភាគច្រើនគេ party ចូល party ចូលអញ្ចឹងណាគ្រប់8នាក់គ្រប់បាក់ទៅគេចូលទៅទទួលបាន experience ហើយមួយទៀតទទួលបានបាគូអីផ្សេងផ្សេងចឹងលាក់នឹងលាក់នឹងទៅហើយរបស់អ្វីអីវ៉ាន់ដែល GM ដាក់នៅក្នុង HS ហ្នឹងពេលដែលបងប្អូនចូលវាយអាចនឹងទទួលបានខ្លះចឹងទៅប៉ុន្តែបងប្អូន level តូចឬបងប្អូនអត់មាន team ពិបាកណាស់មែនទេអញ្ចឹងបងប្អូនគួរតែ skip HS តើ skip HS ហ្នឹងវាត្រូវការអីខ្លះដែរបងប្អូនណាហើយវិធីសាស្ត្រការ skip HS ហ្នឹងគឺ skip បែបម៉េចហើយធ្វើម៉េចទទួលបាន experience បានច្រើនថ្ងៃនេះខ្ញុំប្រាប់បងប្អូនខ្លីហើយខ្លឹមបងប្អូននឹងអាចទទួលយកបានបទពិសោធន៍ថ្មីហើយនឹង experience ច្រើនសម្រាប់តួអង្គរបស់បងប្អូនតាយើងចូលទៅដល់សាច់រឿងយើងតែម្ដង OK អញ្ចឹងយើងត្រូវមាន gold ដែរណាបងប្អូនណាត្រូវមាន gold ទី1ទី2ទី2បងប្អូនត្រូវមាននេះ golden voucher នេះបងប្អូនណា golden voucher ឥឡូវដូចជាថោកទេបងប្អូនការខ្ញុំទិញចេញ server ដំបងដំបងរៀងថ្លៃឥឡូវរៀងធូរទេអញ្ចឹងដូចទៀតសោតគឺខ្ញុំប្រាប់អឺម្ដងទៀតអំពីការដូរ golden voucher ហ្នឹងឯងអញ្ចឹងយើងចូលទៅ shop មកបងប្អូននឹងទទួលបានឃើញ golden voucher ហ្នឹងឯង OK នេះណាបងប្អូនណាគឺមាន2ទី1នឹងlast silver bond ហើយនឹង golden silver bond OK អញ្ចឹងមាន2ហ្នឹងបងប្អូនណាមាន2ហ្នឹងហើយនឹងមាន2ហ្នឹង OK តោះនេះបងប្អូនអរគ្នា OK តើយើងទៅចូលសាច់រឿងយើងតែម្ដងអញ្ចឹងយើងមកដល់តានឹងហើយតានឹងនៅគ្រប់ក្រុងទេបងប្អូនណាបងប្អូនអាច search នៅក្រុងធំធំដូចជាឈិនឌូកងចៅបៃជីងបងប្អូននឹងទទួលបានឃើញតាហ្នឹងហើយស៊ីនយ៉ាងបាទសិតតែឃើញហើយអញ្ចឹងទៀតសោតគឺបងប្អូនចូលសាច់រឿងយើងគឺបងប្អូនជួបតាហ្នឹងហើយនឹងទទួលបានការឆ្លើយការដូរវិធីសាស្ត្រដូរអញ្ចឹងយើងយកទី2មកបងប្អូនណាទី2ប៉ុន្តែនេះឃើញទេបើបងប្អូនឲ្យគេ8 gold គេគិតតែ80%ទេ experience បើសិនបងប្អូនឲ្យគេ10 gold គេគិត100%ឲ្យអញ្ចឹងយើងយក10 gold ណាបងប្អូនណាកុំឲ្យខាតឃើញទេឡើងដល់3លាន experience បងប្អូននេះមើលភាគរយខ្ញុំកន្លែងនេះខ្ញុំ53ចាំមើល experience ខ្ញុំឡើងដល់ប្រហែលដូរម្ដងឃើញទេបងប្អូនឃើញឡើងទេ53វិញឡើងដល់7ជាងលឿនមែនតើ OK បន្ទាប់ទៀតចូលទៅទៀតទៅទី2ទៅឃើញទេបាន3លានអញ្ចឹងបានបានមួយ level ទៀតឃើញទេតោះនេះបងប្អូនទាំងគ្នាគឺមួយថ្ងៃបាន3ដងទេបងប្អូនណាគឺ skip HS បានតែ3ដងទេតោះបងប្អូនទាំងគ្នា OK អញ្ចឹងបងប្អូននឹងល្ងាចអីឬក៏ថ្ងៃណាថ្ងៃអីបងប្អូនអាចមកមើលនឹងទៅឃើញគេ party ចូលហើយអញ្ចឹងយើងអត់ party យើង skip តែម្ដងអញ្ចឹងវិធីសាស្ត្រងាយងាយហើយបងប្អូននឹងទទួលបាន experience ច្រើនសម្រាប់តួអង្គរបស់បងប្អូនសម្រាប់ខ្ញុំទទួលបានមួយ level ឃើញទេបងប្អូនណា OK ខ្ញុំទទួលបាន level អញ្ចឹងខ្ញុំបាន level 71ហើយអញ្ចឹងយើង up កន្លែងមក OK ខ្ញុំ up មកខ្ញុំវាយ8 OK លឿន OK ខ្ញុំវាយចេះមកហើយខ្ញុំទទួលបាន OK ការបូកhero ខ្ញុំកម្រិតខ្ញុំកាន់តែរឹងមាំហើយនឹងខ្លាំងជាងនឹងបន្ថែមទៀត OK វីដេអូការ skip HS នេះគឺមានតែប៉ុណ្្នឹងទេបងប្អូនណាអរគុណសម្រាប់ការទស្សនាអរគុណដែលជួយ Subscribe ធនជ័យហ្គេមអរគុណបងប្អូនទាំងអស់គ្នា។